អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកូនខ្មែរជួយសៀផងប្រាសាទបុរាណមួយក្នុងទំរង់ព្រះពុនឈោបៃខ្នងដាក់គ្នានីកណ្ដាលព្រៃភ្នំថ្នោតកំរមានអ្នកទៅដល់ណាចាចង់ដឹងថាតើទីតាំងស្ថិតនៅខេត្តណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រាសាទចាក់ទប់មុងគឺជាប្រាសាទមួយស្ថិតក្នុងក្រុមប្រាសាទបាកានព្រះខណ្ឌកំពង់ស្វាយនៅក្នុងដែនជំរកសត្វព្រៃភ្នំថ្នោនភ្នំពងក្នុងភូមិតាសែនឃុំរណសិនស្រុកសង្គមថ្មីខេត្តព្រះវិហារប្រាសាទនេះមានរូបព្រះពុនទ្រង់ឈរបែរទល់ខ្នងដាក់គ្នាចំនួន 4 ទិសនិងកម្រឃើញមានប្រាសាទនៅតំបន់ផ្សេងក្នុងប្រទេសកម្ពុជា មានទម្រង់ដោយប្រាសាទនេះណាដោយនេះបើយោងតាមការផ្សព្វផ្សាយរបស់ក្រសួងបរិស្ថានគូអុយសោកស្ដាយប្រាសាទចាក់ទុំមុងបានដួលរលំអស់ពាក់កណ្ដាលតាំងពីយូរណាស់មកហើយនៅសល់តែត្រឹមចង្កេះចុះមកក្រោមប៉ុណ្ណោះហើយនៅតាមជញ្ជាំងនិងផ្នែកខាងក្នុងមានដើមឈើនិងឫសឈើដោះញែកជញ្ជាំងកាន់តែខ្លាំង ដែលកតានេះនាំឲ្យប្រាសាទប្រឈមនឹងការដួលរលំទាំងស្រុងចំណែកព្រះកេះព្រះពុទ្ធបានធ្លាក់នៅរាយប៉ាយនៅផ្នែកខាងមុងផ្លូវចូលនិងជ្រុងទាំងបីហើយភ្ញៀវដែលមកទស្សនានៅទីនេះបានដើរជាន់ពីលើយ៉ាងណាក្តីប្រាសាទនេះត្រូវបានជួសជុលនិងស្ដារឡើងវិញដើម្បីលើកស្ទួយវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋ និងលើកតម្លៃផ្នែកវប្បធម៌ឲ្យកាន់តែទូលំទូលាយការងារអភិរក្សនិងជួសជុលត្រូវបានអនុវត្តឡើងដោយនាយកដ្ឋានគាំពារនិងអភិរក្សសំណង់បុរាណនៃអគ្គនាយកដ្ឋានបេតិកភណ្ឌក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាប្រាសាទនេះពិតជាមិនដែលឃើញទេបងប្អូនកម្រនឹងមានប្រាសាទណាមានទម្រង់បែបនេះណា ប្រាសាទនេះបង្ហាញឲ្យយើងឃើញថាគឺជាការគោរពបូជាយ៉ាងក្រៃលែងចំពោះព្រះពុទ្ធសាសនាដោយសារតែគឺជារូបព្រះពុទ្ធរូបចំនួន 4 អង្គឈរទល់ខ្នងគ្នាគ្រប់ទិសទាំង4មើលទៅពិតជាប្លែកដាច់គេតែម្ដងហើយក៏មានភ្ញៀវទេសចរតិចតួចណាស់ដែលបានទៅដល់បើសិនជាមានឱកាសទៅលេងខេត្តព្រះវិហារកំភ្លេចចូលលេងតំបន់នោះផងបងប្អូនដើម្បីឲ្យស្គាល់ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា